ជំរាបសួរអស់លោកអ្នកនាងដែលតែងតែនិយមតាមដានព័ត៌មាននៅតាមបណ្ដាញសង្គមYouTube ជាទីមេត្រីនៅពេលនេះផងដែរនាងខ្ញុំសូមលើកចុកនៅព័ត៌មានដែលទាក់ទងទៅនឹងបច្ចុប្បន្នភាពនៃជំងឺកូវីដ-19នៅក្នុងប្រទេសកម្ពុជា យោងទៅតាមផេកផ្លូវការរបស់ក្រសួងសុខាភិបាលនៃព្រះរាជាណាចក្រកម្ពុជាបានជម្រាបជូនដំណឹងទៅដល់សាធារណជនទាំងអស់ឲ្យបានជ្រាបថាជំងឺកូវីដ-19នៅកម្ពុជានៅក្នុងថ្ងៃនេះគឺមិនមានអ្នកឆ្លងនោះទេហើយក៏មានអ្នកជាសះស្បើយចំនួន10ទៅ2នាក់ឯណោះ ក្រសួងសុខាភិបាលសូមជម្រាបជូនសាធារណជនទាំងអស់ឲ្យបានជ្រាបពីស្ថានភាពជំងឺកូវីដដូចខាងក្រោម កត្រមង 7:00 នាទីព្រឹកថ្ងៃ14 ខែធ្នូឆ្នាំ 2020 ស្ថានភាពជំងឺ COVID-19 នៅកម្ពុជា មានចំនួនអ្នកជាសះស្បើយ សរុបទូទាំងប្រទេសចំនួន 309 នាក់ ស្មើនឹង 86.7% ធៀបទៅនឹងចំនួនអ្នកមានវីរុស COVID-19 ទាំងអស់ នៅក្នុងចំនួននេះក៏មានស្រី 64 នាក់ និងបុរស 245 នាក់ អ្នកមានវីរុស COVID-19 មានសរុបចំនួន 359 នាក់ ស្ត្រី 84 នាក់ និងបុរស 275 នាក់ អ្នកសម្រាប់ព្យាបាលនៅមន្ទីរពេទ្យមិត្តភាពខ្មែរសូវៀតរាជធានីភ្នំពេញចំនួន 34 នាក់ និង 13 នាក់ ជាស្ត្រី 21 នាក់ ជាបុរស អ្នកសម្រាប់ព្យាបាលនៅមណ្ឌលសុខភាពចក្រអង្រែរាជធានីភ្នំពេញចំនួន 9 នាក់ ស្ត្រី 4 នាក់ បុរស 5 នាក់ អ្នកសម្រាប់ព្យាបាលនៅមណ្ឌលជាតិប្រយុទ្ធនឹងជំងឺរបេងនិងហង្សិនចំនួន 7 នាក់ ស្ត្រី 3 នាក់ និងបុរស 4 នាក់ 2 មានអ្នកជាសះស្បើយចំនួន 2 នាក់ ស្ត្រីជនជាតិខ្មែរអាយុ 35 ឆ្នាំមានអាស័យដ្ឋានស្នាក់នៅស្រុកទឹកឈូខេត្តកំពតបានធ្វើដំណើរមកពីប្រទេសចិន តាមជើងហោះហើរមកដល់កម្ពុជានៅថ្ងៃទី 18 ខែវិច្ឆិកាឆ្នាំ 2020 ត្រូវបានព្យាបាលឲ្យជាសះស្បើយ ទទួលបានលទ្ធផលតេស្តអវិជ្ជមានវីរុស COVID-19 ចំនួន 2 ដង និងត្រូវបានអនុញ្ញាតចេញពីមណ្ឌលសុខភាពចក្រអង្រែរាជធានីភ្នំពេញ ពីបុរសជនជាតិខ្មែរអាមេរិកអាយុ 49 ឆ្នាំមានអាស័យដ្ឋានស្នាក់នៅសង្កាត់ចោមចៅខណ្ឌពោធិ៍សែនជ័យរាជធានីភ្នំពេញ ជាអ្នកដំណើរមកពីសហរដ្ឋអាមេរិកបន្តជើងហោះហើរនៅប្រទេសចិនតៃវ៉ាន់មកដល់កម្ពុជាថ្ងៃទី 4 ខែធ្នូឆ្នាំ 2020 ត្រូវបានដាក់ឲ្យព្យាបាលសះស្បើយដោយទទួលបានលទ្ធផលតេស្តអវិជ្ជមានវីរុស COVID-19 ចំនួន 2 ដង និងត្រូវបានអនុញ្ញាតឲ្យចេញពីមណ្ឌលសុខភាពចក្រអង្រែរាជធានីភ្នំពេញ 3 មិនមានករណីវិជ្ជមានវីរុស COVID-19 នោះឡើយនៅថ្ងៃទី 13 ខែធ្នូឆ្នាំ 2020 ចា៎ចេះនេះគឺជាដំណឹងមួយដ៏ល្អចា៎សម្រាប់កម្ពុជារបស់យើងដែលមិនទាន់រកឃើញអ្នកឆ្លងថ្មីនោះទេចា៎សម្រាប់ថ្ងៃ 13 ក៏ប៉ុន្តែក៏យើងមានបងប្អូនយើងចំនួន 2 នាក់ដែលគាត់បានជាសះស្បើយផងដែរដូច្នេះសង្ឃឹមថានឹងមិនមានករណីកើតមានជាបន្តបន្តទៀតនោះទេចា៎ជឿជាក់ថាបងប្អូនយើងគឺភិកច្រើនប្រកាសជាចង់បានបែបនោះចា៎ហើយក៏នាំគ្នាថែរក្សាការពារនៅអនាម័យជាធម្មតាឬនៅតាមបែបផែនតែថ្មីនៃសម័យ COVID-19 គឺរក្សាអនាម័យក៏ដូចជានៅកុំលៀតឲ្យឆ្ងាយចាពីទីប្រជុំជននិងការពាក់ម៉ាស់ការពារសុវត្ថិភាពចាបើសិនជាចាំបាច់ឬក៏នៅជុំចាមនុស្សម្នាច្រើន លៀសសម្អាតដៃឲ្យបានញឹកញាប់ជាមួយនឹងសាប៊ូចាឬក៏ជែលចាជែលលាងដៃឬក៏ទឹកអាកុលចាសម្រាប់មេរោគជាពិសេសកំប៉ះពាល់ចាជាមួយនឹងមាត់ឬក៏ផ្ទៃមុខរបស់យើងចាបន្តពីដៃធ្វើអ្វីហើយឬក៏ចាមិនល្អប៉ះពាល់នឹងរបស់កខ្វក់អីនោះត្រូវលាងសម្អាតឲ្យបានស្អាតជាប់ជានិច្ចចាចាអញ្ចឹងនៅក្នុងពេលនេះផងដែរខ្ញុំក៏សូមសង្ខេបក៏ដូចជាបញ្ចប់តែត្រឹមប៉ុណ្ណឹងទាក់ទងទៅនឹងចាបច្ចុប្បន្នភាពជំង
កចាកុំភ្លេចចុច Subscribe និងរង្កណ្ដឹងដើម្បីទទួលបាននូវដំណឹងថ្មីថ្មីជាបន្តទៀតនៅក្នុងពេលនេះនាងខ្ញុំសូមអរគុណសូមជម្រាបលាកុំភ្លេច